ប្រិមិនជាទីមេត្រីមន្ត្រឹមតែមន្ទទួលស្គាល់សាកសមសូមបីធានក៏មិនឃើញគ្រួសារមេខ្លងអូក្រិតជនអើពើមករឹសឬយកទៅធ្វើបន្លាយរាជធានីភ្នំពេញប៉ុន្តែកាលពីរសៀលថ្ងៃទី1ខែមិនិនឆ្នាំ2021វេលាម៉ោង ក្រោយពីកើតហេតុរួញសាកសមជនអូក្រិតទាំង4រូបត្រូវបានដឹកទៅតំកល់នៅវត្តទឹកថ្លាត្រៀមទុកឲ្យសាច់ញាតិមកទទួលយកទៅធ្វើបុណ្យតាមប្រពៃណីប៉ុន្តែកាលពីថ្ងៃទី2បន្ទាប់ពីសភាពសាកសមឡើងហើមហើយមានរយរោមថែមទៀតដោយមើលឃើញថាមិនអាចទុកបានយូរម៉ោងទៀតតើអាចារ្យវត្តទឹកថ្លាសម្រេចចិត្តយកសពទៅបូជាព្រមជាមួយគ្នានោះគ្រួសាររបស់ជនអូក្រិន បានអញ្ជើញមកដើម្បីមើលសាកសមក៏ដូចជាចាត់ចែងរឿងបូជាតែបន្តពីបូជារួចគេឃើញតែគ្រួសារជនអូក្រិនបីនាក់ប៉ុណ្ណោះលេខវត្តមានក្នុងពេលរើសធាននោះចំណែកឯមួយនៅសល់នោះគឺធាតរបស់មេខ្លងជនអូក្រិនអឹមសវណ្ណរិនគួរបញ្ជាក់ថាគ្រួសារពិតជាដាច់ចិត្តមែនមិនព្រមចេញមុខមិនបង្ហាញអត្តសញ្ញាណថា សាកសមទៅមិនព្រមទទួលស្គាល់តែនេះគ្នាត្រូវបូជាខ្លាយជាធានត្រឹមតែឆ្អឹងសោះក៏មិនខ្ចីឲ្យពើទៀននេះបញ្ជាក់យ៉ាងច្បាស់ថាគ្រួសាររបស់ជនអូក្រិតនេះពិតជាមិនទទួលស្គាល់ថារូបគេជាសមាជិកគ្រួសារទេបន្ទាប់ពីមេរឿងនេះកើតឡើងចាដល់ពេលអញ្ចឹងទៅអាណិតបុរសម្នាក់នេះដែរសូម្បីតែស្លាប់ ហើយបូជាខ្លាយជាធាតទៅហើយក៏គ្មានក្រុមគ្រួសារទទួលស្គាល់ដែរដោយសារតែអំពើឆក់ប្លន់អ្នកណាក៏ស្អប់ដែរដោយឡែកគ្រួសារអូក្រិតជនទាំងបីរូបទៀតគេបានរើសធាតយកទៅផ្ទះក៏ដូចជាធ្វើបុណ្យតាមប្រពៃណីហើយខុសអីតែមីអូក្រិតជនអឹមសវណ្ណរិទ្ធម្នាក់ប៉ុណ្ណោះគ្មានសូម្បីតែម្នាក់ពិតជាដាច់ចិត្តខ្លាំងមែនទែនគ្រួសាររបស់គាត់ ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតងទៅនឹងហ្វែនភ្នាក់ផ្អើលនៅសុកសុកស្រាប់តែប្រពន្ធលោកសុវណ្ណរិទ្ធិបង្ហោះសារមួយនេះទៅកាន់ស្វាមីរបស់ខ្លួនជឿជាក់ថាប្រិមិត្តមហាជនជាច្រើនប្រកាសជាបានស្គាល់ជាមិនខានគឺលោកសុវណ្ណរិទ្ធិដែលជាចាងវាងកាសែត TVSB ជាក់ស្ដែងនៅថ្ងៃទី3ខែមិនិនាឆ្នាំ2021នេះមហាជនជាច្រើនបានសម្ដែងការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីឃើញអ្នកនាងមេសសុជាតាដែលគេស្គាល់ថាគឺជាប្រពន្ធរបស់លោកសវណ្ណរិទ្ធិបានបង្ហោះសារមួយទៅកាន់ប្តីរបស់ខ្លួនដោយសារនេះហាក់បង្ហាញឲ្យឃើញថាពួកគាត់ទាំងពីរនាក់មានបញ្ហាឬកម្មរកួចជាមួយគ្នាដោយក្នុងនោះនាងសរសេរប្រាប់ឲ្យដឹងថាអ្នកឯងមកដោះស្រាយជាមួយខ្ញុំឲ្យស្រួលបួលឬចង់មិញ ខ្ញុំលែងទ្រាំជាមួយមនុស្សដូចលោកទៀតហើយសុវណ្ណរិទ្ធីនៅក្នុងនោះផងដែរមានแฟนៗជាច្រើនបានចូលខមមិនប្រុងប្រៀបថាម៉េចបានគាត់ទៅជាមនុស្សបែបហ្នឹងស្រឡាញ់ប្រពន្ធកូនណាស់ដល់ឥឡូវបែរជាទៅជាអញ្ចឹងខ្ញុំអត់យល់ទេអ្នកខ្លះក៏និយាយថាខ្ញុំកាលពីមុនចូលចិត្ត តែក្រោយមកមានរឿងច្រើនណាស់ធ្វើឲ្យខ្ញុំមិនសូវពេញចិត្តនឹងទង្វើរបស់គាត់តាំងពីបងនៅត្រូវគ្នាជាមួយគាត់ម្ល៉េះដល់ឥឡូវគាត់ធ្វើទង្វើមិនទទួលខុសត្រូវចង់ដោះដៃលើបងចឹងទៀតរឹតតែមិនចូលចិត្តថែមទៀតសុំទោសដែលនិយាយលើសលួសហើយក៏នៅមានការបញ្ចេញមតិជាច្រើនទៀតឆ្ងល់អំពីលោកសវណ្ណរិទ្ធីហេតុអ្វីធ្វើបែបនេះដាក់ភរិយា ចាមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីបានឃើញសារភរិយាលោកសវណ្ណរិទ្ធីបង្ហោះបែបនេះដែលបង្ហាញឲ្យឃើញថាជីវិតគ្រួសាររបស់គាត់ហាក់បីដូចជារកម្មរកួសជាខ្លាំងដល់ថ្នាក់និយាយថាខ្ញុំលែងទ្រាំជាមួយមនុស្សដូចលោកទៀតហើយលោកសវណ្ណរិទ្ធីជាការពិតណាស់តាំងពីលោកសវណ្ណរិទ្ធីចេញពីការឃុំឃាំងយើងមិនដាល់ឃើញគាត់បណ្ដើរភរិយាឬក៏កូនកូនស្និទ្ធស្នាលដោយពីមុនឡើយ មិនដឹងថានៅក្នុងក្រុមគ្រួសាររបស់គាត់មានបញ្ហាអ្វីនឹងគ្នានោះទេតែពេលនេះភរិយាលោកក៏បានបង្ហោះឲ្យលោកដោះស្រាយជាមួយនឹងនាងជាដាច់ខានចាយើងមានតែរង់ចាំមើលទាំងអស់គ្នាថាចុងក្រោយបែបណា
Chà, tệ tôn nông bồn mình đi đáy có xung mình chọc tại trâm này. Xung chạy subscribe nâng rục cân đăng nông bày tựa tùa bàn bồn mình thamay thamay chìa bàn tỏ tiền. Xung ọ cốn, xung cổ rục lìa.